នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍ 3 ខែពិសាឆ្នាំរកានុប្បសៈពុទ្ធសករាជ 2005 ពលរដ្ឋជាង 500,000 នាក់នឹងមិនអាចបោះឆ្នោតឃុំសង្កាត់បានដោយសារមិនទាន់មានឯកសារគ្រប់គ្រាន់ក្រសួងយុតិធម៌បង្កើតយុទ្ធនាការ 100 ថ្ងៃដើម្បីវាយតម្លៃគុណភាពនិងប្រសិទ្ធភាពតុលាការរដ្ឋមន្ត្រីក្រសួងបានដីដាក់កំហិតឲ្យពលរដ្ឋរស់នៅក្នុងអាគារបូឌីងលក់បន្ទប់តាមការកំណត់តម្លៃពីខាងរដ្ឋាភិបាល ក្រុមអ្នកស្រឡាញ់ភេទដូចគ្នាប្រពន្ធទិវានអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាដើម្បីប្រឆាំងការរើសអើងរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដាគណៈបកប្រឆាំងអះអាងថាបច្ចុប្បន្នមានពលរដ្ឋជិតកន្លះលានអ្នកដែលអាចប្រឈមទៅនឹងការមិនអាចបោះឆ្នោតបានដោយសារខ្វះឯកសារ បទបញ្ជានឹងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលចេញដោយគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតតម្រូវឲ្យពលរដ្ឋដែលពុំមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរត្រូវធ្វើលិខិតបញ្ជាក់អត្តសញ្ញាណជាថ្មីដាច់ដោយឡែកមួយទៀតទើបអាចមានសិទ្ធិបោះឆ្នោតបានលោកមុំមនីរដ្ឋរាជការអំពីរឿងនេះ អង្គការមិនមែនរដ្ឋាភិបាលដែលធ្វើកិច្ចការលើការបោះឆ្នោតនិងបកប្រឆាំងដាក់ការព្រួយបារម្ភថា នីតិវិធីដែលមានភាពស្មុគស្មាញនៅក្នុងច្បាប់ស្តីពីការបោះឆ្នោតឃុំសង្កាត់នេះអាចជាការបិទផ្លូវចំពោះពលរដ្ឋណាដែលមានតែប័ណ្ណព័ត៌មាននៅក្នុងដៃក៏ប៉ុន្តែពុំមានអត្តសញ្ញាណប័ណ្ណឬលិខិតបញ្ជាក់អត្តសញ្ញាណបម្រើការបោះឆ្នោតឃុំសង្កាត់ប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មនៃគណៈបក្សប្រជាជនស្រីមេសុភារីយល់ឃើញថា វាជាបញ្ហានៅពេលដែលអ្នកបោះឆ្នោតពុំមានឯកសារផ្លូវច្បាប់គ្រប់គ្រាន់ដូចជាមិនមានអត្តសញ្ញាណប័ណ្ណឬលិខិតបញ្ជាក់អត្តសញ្ញាណបម្រើការបោះឆ្នោតទេអ្នកស្រីបន្តថាអ្នកទាំងនោះប្រកបណាស់អាចនឹងមិនមានសិទ្ធិពេញលេញដើម្បីបោះឆ្នោតបានឡើយអ្នកស្រីឲ្យដឹងទៀតថាផ្អែកលើរបាយការណ៍ដែលចេញដោយគយជបពលរដ្ឋដែលប្រឈមនឹងបញ្ហាទាំងនេះមានចិត្តកន្លះលានអ្នកក្នុងចំណោមពលរដ្ឋដែលមាននៅក្នុងបញ្ជីឈ្ម
ដោយប្រើលិខិតបញ្ជាអត្តសញ្ញាណតាមការដឹងពីកោជបមកមានចំនួនហាក់ហែ ឬមានឯកសារបញ្ជាក់អត្តសញ្ញាណបំរើការបោះឆ្នោតដែលចេញដោយគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់និងមេឃុំចៅសង្កាត់ក្នុងករណីពលរដ្ឋពុំមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទេហើយដើម្បីមានសិទ្ធិបោះឆ្នោតបានត្រូវស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណមួយលើកទៀតនីតិវិធីរបស់កោជបបានកំណត់ថាដើម្បីអាចស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណបានត្រូវមានលក្ខខណ្ឌមួយចំនួនរួមមានសមីខ្លួនត្រូវមានរូបថតបីគុណនឹងបួន
ហើយនឹងមានទីលំនៅឬទីសំណាក់នៅក្នុងឃុំសង្កាត់ជាមួយផងប្រសិនបើអ្នកបោះឆ្នោតពុំបានបំពេញលក្ខខណ្ឌទាំងនេះទេមិនអនុញ្ញាតឲ្យបោះឆ្នោតបានឡើយច្បាប់ស្តីពីការបោះឆ្នោតថ្មីនេះតម្រូវឲ្យពលរដ្ឋដែលមានអាយុគ្រប់ចុះឈ្មោះបោះឆ្នោតអនុវត្តដំណាក់ការ២ចំណុចសំខាន់គឺទី១អ្នកបោះឆ្នោតត្រូវតែចុះឈ្មោះនៅតាមការិយាល័យបោះឆ្នោតស្ថិតនៅក្នុងឃុំសង្កាត់ដែលខ្លួនរស់នៅចំណុចនេះមានន័យថាពលរ
ក្នុងដំណាក់ការនេះបើអ្នកបោះឆ្នោតពុំមានអត្តសញ្ញាណប័ណ្ណសិទ្ធិជាតិខ្មែរឬអត្តសញ្ញាណប័ណ្ណនោះត្រូវខូចខាតនឹងបាត់បង់អ្នកបោះឆ្នោតត្រូវបំពេញលក្ខខណ្ឌមួយចំនួនទៀតគឺត្រូវស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណជាលើកទី 2 ទៀតសម្រាប់បម្រើការបោះឆ្នោតទើបអាចមានសិទ្ធិបោះឆ្នោតបានពាក់ព័ន្ធរឿងនេះគូជបកាលពីថ្ងៃទី 18 ខែមេសាបានចេញសេចក្តីណែនាំស្តីពីនីតិវិធីនៃការស្នើសុំឯកសារបញ្
ថ្ងៃទី 2 ខែ មិថុនា
យ៉ាងនេះក្តីគណៈបពិឆាងរិះគន់ថាគោលការណ៍ដែលចេញដោយកោជបសម្រាប់ការស្នើសុំឯកសារនេះគឺពលរដ្ឋទទួលបានព័ត៌មានតិចតួចណាស់ព្រោះតែយោងការគម្រាមកំហែងនិងបំរាមរបស់អាជ្ញាធរនៅថ្នាក់មូលដ្ឋានជានិច្ចឆ្លើយតបនឹងការរិះគន់នេះអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកខុងពុធាអះអាងការពីយប់ថ្ងៃទី 11ឧសភាថាការប្រជុំដែលរកឃើញថាមិនអាចចប់ផ្សព្វផ្សាយបាននេះទំនងផ្ដើមចេញពីអ្នកផ្សព្វផ្សាយច្រើនជាងការចោទប្រកាន់ថា ຈັດຈຽງອຽດຈົງອໍລະບົບອາຍາທໍຕົມລິດຖ້າມາປ້ອນ6ຊາຍສິບຫມួយຄຸມສັງກັດນະປັນຫາການມີຫຼາຍແຕ່ຈຳນວນຄຸມສັງກັດຕຶກຊຸນບັນຄັບບາອັນຈັ່ງການແບບຊີ້ຍິມເລືອກຍົກໃນຈຳນວນທີ່ການຄັດຄ້ານແລະບັນຕັ້ງຊຸນນີ້ຊຸນການກໍອາດກັດຈັ່ງທີ່ກັດຕະຍານະອຍາບັດຂອງແນັກສັບສາຍນັ້ນແຕ່ປະຕັ້ງທີ່ໃນອຍາບັດ 1 អង្គការសង្គមស៊ីវិលដែលក្រុមមើលពីដំណើរការបោះឆ្នោតមានចំណឿថាមានពលរដ្ឋតិចតួចប៉ុណ្ណោះដែលបានដឹងពីព័ត៌មានស្ដីពីការស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើការបោះឆ្នោតនេះក្នុងចំណោមហេតុផលទាំងនេះអ្នកជំនាញកិច្ចការបោះឆ្នោតរបស់អង្គការ ព្រះសិនបញ្ញាចោះឈ្មោះបោះឆ្នោតនោះចោះតាមរយៈការស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណហើយពុំមានអត្តសញ្ញាណបានបញ្ជាក់ថ្មីទេនោះមានន័យថាពួកគេពុំអាចទៅបោះឆ្នោតបាននោះឡើយអ្នកសម្របសម្រួលផ្នែកអង្កេតនៃអង្គការខំព្រេលោកកនសវាងមានប្រសាសន៍ថាដើម្បីបញ្ជាពីការប្រជុំមុខដាក់គ្នាត្រូវប្រកួតភារៈនៃការផ្សព្វផ្សាយនេះឲ្យទៅគោជបជាអនុវត្តដោយផ្ទាល់វិញប្រហែលអាចជៀសវាងបញ្ហាបានខ្លះលោកបន្តថាកន្លងទៅកម្ព
ផលជីវវិជ្ជមាន ច្រើនជាងភ្នាក់ងារគណៈបញ្ញោបាយចអនុវត្តខ្ញុំឃើញប្រសិទ្ធភាពមួយដែលមានការប្រើប្រាស់ដោយកោជបុលមុនគឺការប្រកាសមីក្រូខ្ញុំឃើញមានប្រសិទ្ធភាពហ្នឹងគឺល្អក្នុងការប្រកាសហ្នឹងបើសិនជាកោជបអាចមានលទ្ធភាពពេលហ្នឹងគឺគួរតែបន្ថែមមកការប្រកាសមីក្រូហ្នឹងហើយបើថាឲ្យអ្នកភីគីពាក់ព័ន្ធតើកោជបហ៊ានអះអាងហើយកោជបហ៊ានអាកថាភីគីពាក់ព័ន្ធអាចមានសិទ្ធិសេរីភាពក្នុងការផ្សព្វផ្សាយព័ត៌មានដែរ
ទំនោរនៅតាមការិយាល័យបោះឆ្នោតខ្លះអាចផ្ទុះការតវ៉ាក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញប្រមានធ្ងន់ធ្ងរការពីថ្ងៃទី10ខែឧសភាថាការតវ៉ាទុះក្នុងរូបភាពណាក៏ដោយយ៉ាងមុននឹងក្រោយការបោះឆ្នោតត្រូវតែបង្ក្រាបលោកហ៊ុនសែនតែថ្លែងក្នុងឯកសារជាយុធាពាក់ផ្កាយលើស្មាភផងប្រលួយថាបើការបង្ក្រាបនេះបង្កទៅជាសង្គ្រាមក៏សង្គ្រាមទៅចុះខ្ញុំមមនីរដ្ឋអាស៊ីសេរីភ្នំពេញ ខ្ញុំសង្កាត់របស់លោកអ្នកមានបញ្ហាអ្វីធំជាងគេដែលលោកអ្នកចង់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីដោះស្រាយឲ្យបាននោះ?បាទមានដូចជាពោតសណ្ដែកឥឡឹកឬក៏ជាពិសេសជាងគេបំផុតនោះគឺស្រូវបាទស្រូវគឺតម្លៃទាបមែនតើបើមិនជាអាចបានតែស្រូវតម្លៃ1លានរៀលនោះប្រហែលជាប្រជាពលរដ្ឋមិនអាចទៅជំនះស្រុកតើគណៈបកណាដែលលោកអ្នកគិតថាមានសមត្ថភាពដោះស្រាយបញ្ហានេះបាន? ប្រសិនជាមេឃុំថ្មីជាប់ឆ្នោតមិនថាមកពីគណៈបកណាទេឲ្យតែបានជាប់ឆ្នោតជាមេឃុំសូមផ្ដោតទី1ទៅលើប្រព័ន្ធផ្លាយទឹកនិងទី2ទៅលើកសិផលដែលជាប្រវត្តិក៏ធ្វើបានហើយរកកន្លែងលក់ទីផ្សារឲ្យបានតម្លៃសមរម្យបាទយ៉ាងហោចណាស់គឺបាន1លានរៀលយ៉ាងតិចក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្ញុំត្រៀមឯកសាររួចជាស្រេចសម្រាប់ទៅការបោះឆ្នោតនាថ្ងៃទី4ខែ6ខាងមុខនេះបាទ ចารย์លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនចាប់ប្រជាប្រដ្ឋនៅខេត្តកំពតនិងខេត្តកែបសម្ដែងការសោកស្ដាយដែលកម្មវិធីជំនួយមនុស្សធម៌របស់កងវិស្វកម្មចល័តកងតបជើងទឹកសហរដ្ឋអាមេរិកហៅថាឃុំសមុទ្ររបានផ្អាកដោយគ្មានកាលកំណត់ចាតើមូលហេតុអ្វីបានជាកម្មវិធីនេះត្រូវផ្អាកដូច្នេះ លោកនាងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះលោកនាងជាទីមេត្រីក្រសួងយុទ្ធសាស្ត្របង្កើតយុទ្ធនាការ100ថ្ងៃដើម្បីវាតម្លៃគុណភាពនិងប្រសិទ្ធភាពប្រព័ន្ធតុលាការនៅកម្ពុជាដោយចាប់ផ្ដើមអនុវត្តពីខែមិថុនាខាងមុខនេះតទៅ មន្ត្រីក្រសួងយុទ្ធសាស្ត្រថ្លែងថាលទ្ធផលទទួលបានពីយុទ្ធនាការនេះនឹងដាក់ជូននៅក្នុងកិច្ចប្រជុំពិភាក្សាដោយមានការចូលរួមពីភាគីពាក់ព័ន្ធ
ដើម្បីធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធតុលាការនៅកម្ពុជាសង្គមសិវិលយល់ថាយុទ្ធនាការនេះនឹងពុំសូវមានប្រសិទ្ធភាពនោះទេបើក្រសួងមិនមានឆន្ទៈពិតប្រាកដក្នុងការកែទម្រង់ប្រព័ន្ធតុលាការលោកជាងសុជាមេត្តារីកា នេះជាលើកដំបូងហើយដែលក្រសួងយុតិធម៌ដាក់ចេញការអនុវត្តយុទ្ធនាការ100ថ្ងៃដើម្បីវាតម្លៃគុណភាពនិងប្រសិទ្ធភាពតុលាការនៅកម្ពុជាចាប់តាំងពីច្បាប់គោលទាំង3នៃវិស័យយុតិធម៌ត្រូវបានដាក់ឲ្យអនុវត្តកាលពីចុងឆ្នាំ2014សេចក្តីជូនដំណឹងរបស់គណៈកម្មាធិការដឹកនាំការកែទម្រង់ច្បាប់និងប្រព័ន្ធយុតិធម៌នៃក្រសួងយុតិធម៌ចេញផ្សាយនៅថ្ងៃទី12ឧសភាថាយុទ្ធនាការនេះ មានគោលដៅធ្វើបច្ចុប្បន្នភាពយុទ្ធសាស្ត្រនិងកម្មវិធីកំណែទម្រង់ច្បាប់និងប្រព័ន្ធយុតិធម៌ដើម្បីឲ្យមានភាពជាក់លាក់ជាពិសេសដើម្បីឆ្លើយតបទៅនឹងស្ថានភាពបច្ចុប្បន្នរបស់កម្ពុជាដោយតម្រូវឲ្យធ្វើការវិដំឡៃពីប្រសិទ្ធភាពការងាររបស់តុលាការគ្រប់រាជធានីខេត្តព្រមទាំងស្វែងរកបញ្ហាប្រឈមផងដែរក្រសួងថាយុទ្ធនាការនេះត្រូវបានរៀបចំតាក់តែងឡើងនិងអនុវត្តតាមបែបវិទ្យាសាស្ត្រផ្អែកលើធាតុទាំង 7នៃកម្ម
ធនធានស្ថាប័ននីតិវិធីដំណើរការស្ថាប័នសេចក្តីត្រូវការនិងការពេញចិត្តរបស់អតិថិជនភាពងាយស្រួលនិងតម្លៃសេវារបស់ស្ថាប័នព្រមទាំងភាពជឿទុកចិត្តនិងភាពជឿជាក់ពីសាធារណជនយុទ្ធនាការនេះធ្វើឡើងក្នុងពីរដំណាក់កាលទី1គឺការបំពេញរបាយការណ៍ស្វ័យវិដំឡៃរបស់តុលាការដោយផ្អែកលើកម្រងសំណួរអង្កេតដែលក្រសួងប្រកល់ជូននិងទី2 គឺការសិក្សាបឋមលើរបាយការណ៍ស្វ័យវិដំឡៃរបស់តុលាការនិងការចោះជួបដោយផ្ទាល់នៅតាមតុលាការដើម្បីពិនិត្យនិងពិភាក្សាបន្ថែមដោយផ្អែកទៅលើរបាយការណ៍ស្វ័យវិដំឡៃអ្នកនាំពាក្យក្រសួងយុតិធធម៌និងជាប្រធានលេខាធិការរដ្ឋាភិបាលអចិន្ត្រៃយ៍នៃគណៈកម្មាធិការដឹកនាំការកែតម្រង់ច្បាប់និងប្រព័ន្ធយុតិធធម៌លោកជិនម៉ាលីនបញ្ជាក់បន្ថែមថាយុទ្ធនាការនេះ ធ្វើឡើងដើម្បីឲ្យដឹងពីការសម្រេចបានលទ្ធផលការអនុវត្តផែនការរបស់តុលាការដែលក្រសួងដាក់ចេញកន្លងមកនិងដឹងពីបញ្ហាប្រឈមរបស់តុលាការដើម្បីស្វែងរកដំណោះស្រាយលោកជិនម៉ាលីនអះអាងថាការធ្វើយុទ្ធនាការនេះក្រសួងគ្មានហេតុផលអ្វីផ្សេងឡើយតែវាជាកម្មវិធីកំណែតម្រង់ដែលក្រសួងដល់ពេលត្រូវអនុវត្តលោកថានៅក្រៅយុទ្ធនាការនេះក្រសួងនឹងធ្វើសិក្ខាសាលារួមមួយជាមួយភាគីពាក់ព័ន្ធដើម្បីស្វែងរកដំណោះស្រាយជាមួយគ្នា ជាប់យើងដាក់ចេញតាមអំណាចយើងតែកថានេះយើងសិក្ខាពីតម្លៃម្ដងហើយកន្លងមកយើងឃើញមានការពៀនពីខាងគុំវិលពីទីទៀនពីក្រមសាធារណជនទៅយើងឃើញថាវាមិនមែនជាលក្ខណៈវិទ្យាសាស្ត្រការទីទៀនទាំងអស់នោះមិនមានការស្រាវជ្រាវវិទ្យាសើវេណាមួយជាលក្ខណៈវិទ្យាសាស្ត្រជាតិតែមិនទេណាគឺទៅតាមនិន្នាការនយោបាយភាគីដែលចាញ់ហ្នឹងធ្វើការទីទៀនទៅដោយសារខ្លួនចាញ់ក្តីប៉ះពាល់ផលប្រយោជន៍ខ្លួនណាហើយសូម្បីតែអង្គការសង្គមស៊
ចំពោះការបង្ហាញផែនការអនុវត្តយុទ្ធនាការ100ថ្ងៃរបស់ក្រសួងយុតិធនទៅពេលខាងមុខនេះត្រូវបានអ្នកនាំពាក្យសមាគមអាថុកលោកសំចន្ទាយល់ថានឹងមិនមានប្រសិទ្ធភាពឡើយបើក្រសួងមិនមានឆន្ទៈប្រកាសក្នុងការកែតម្រង់ប្រព័ន្ធតឡាការ ទូជាយ៉ាងណាលោកថាវាដល់ពេលហើយដែលក្រសួងត្រូវធ្វើឲ្យពលរដ្ឋមានទំនុកចិត្តលើតុលាការឡើងវិញបើសិនជាក្រសួងយើងផ្ដល់លោកមានសន្តិអនុយោបាយក្នុងការធ្វើអានឹងឲ្យចេញជារូបរាងមកបើឲ្យចេញជារដ្ឋបាលមកនោះវានឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរលោកនឹងផ្ដល់កិត្តិយសផ្ដល់អីដល់ព័ន្ធតុលាការឡើងវិញបាទតុលាការនៅកម្ពុជាត្រូវបានអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរីកលថាមិនមានឯករាជ្យ ហើយតែងធ្វើតាមខ្សែញាក់របស់អ្នកនយោបាយជាពិសេសគឺគណៈបកកណ្ដាលអំណាចការរីកគុណធ្ងន់ធ្ងន់បែបនេះដោយសារគេមើលឃើញតុលាការតែងចាត់ការយ៉ាងឆាប់រហ័សទៅលើជនទាំងឡាយណាដែលរដ្ឋាភិបាលចាត់ទុកថាជាក្រុមប្រឆាំងក្នុងនោះមានតាំងពីមេដឹកនាំបកប្រឆាំងមន្ត្រីនិងសកម្មជនបកប្រឆាំងព្រមទាំងមន្ត្រីការពារសិទ្ធិមនុស្សសកម្មជនដីធ្លីនិងអ្នកការពារបរិស្ថានជាដើម ចំណែកពលរដ្ឋមួយចំនួនដែលតែងទទួលនៅអយុធធននៅក្នុងសង្គមតែងហៅតឡាការថាជាតឡាការតេឡេដែលមានន័យថាជាតឡាការស្ដាប់តែបញ្ជាពីអ្នកមានអំណាចរួចធ្វើសេចក្តីសម្រេចចិត្តឬពេលខ្លះពួកគេថាស្ថាប័នតឡាការជាស្ថាប័នដែលរងចាំស្ដាប់ខ្យល់សួរយោបល់រួចធ្វើសេចក្តីសម្រេចខ្ញុំយេសុជាមេតាអាស៊ីសេរីភ្នំពេញ លោកនៅនឹងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងដែនដីដាក់កំហិតឲ្យពលរដ្ឋរស់នៅក្នុងអាគារបូឌីងលក់បន្ទប់ក្នុងតម្លៃ1400ដុល្លារអាមេរិកក្នុងមួយម៉ែត្រការ៉េលោកជាសភារាប្រាប់ឲ្យពលរដ្ឋដែលទទួលយកតម្លៃនេះទៅបំពេញបែបបទឯកសារដើម្បីរងចាំយកលុយចំណែកអ្នកមិនទាន់ព្រមលក់បន្ទប់ក្នុងតម្លៃនេះលោកទូកឲ្យនៅម្ដុំលោកប្រាជ្ញារេកា
ការសម្រេចនេះធ្វើឡើងក្នុងពិធីជួបជុំជាមួយប្រជាពលរដ្ឋរស់នៅអាកាបូឌីងនេតិស្ដីការក្រសួងដែនដីព្រឹកថ្ងៃទី12ខែឧសភាទូយ៉ាងណាតំណាងពលរដ្ឋប្រមាណ500នាក់ដែលបានចូលរួមប្រជុំនោះមានប្រជាពលរដ្ឋខ្លះសំណាយការសាទរទទួលយកការកំណត់តម្លៃ1,400ដុល្លារសហរដ្ឋអាមេរិកក្នុងមួយម៉ែត្រការ៉េ តែអ្នកផ្សេងទៀតមិនព្រមទទួលយកការកំណត់តម្លៃនេះទេដោយពួកគេទាមទារតម្លៃជាង2,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយម៉ែត្រការ៉េនៃតម្លៃទិញបន្ទប់របស់ពួកគេរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់លុជាសុផារ៉ាបញ្ជាក់ថាចំពោះពលរដ្ឋដែលយល់ព្រមទទួលយកការកំណត់នេះអាចមកបំពេញបែបបទជាបណ្ដាៗដើម្បីទទួលបានប្រាក់នាពេលខាងមុខលោកបន្តថាពលរដ្ឋដែលព្រមលោកបន្ទប់តាមតម្លៃលោកកំណត់នឹងត្រូវរើអីវ៉ាន់
ពីណាក៏អើងមកដងយកតទេមកចាំបាទបាទលងាយទីចាប់ពីម៉ោង ប៉ុន្តែនៅពេលដែលលោករដ្ឋមន្ត្រីប្រកាសចំហមើងម៉ាត់ពីការកំណត់ថ្លៃទីបន្ទប់1400ដុល្លារក្នុងមួយម៉ែត្រការ៉េពីពលរដ្ឋក៏មានពលរដ្ឋប្រមាណ100នាក់ក្នុងចំណោមពលរដ្ឋដែលចូលរួមប្រជុំនាំគ្នាចេញពីបន្ទប់ប្រជុំព្រោះពួកគេមិនពេញចិត្តការកំណត់តម្លៃនេះក្រោយចប់កិច្ចប្រជុំស្ត្រីវ័យជាង70ឆ្នាំម្នាក់លោកស្រីជីលីកាដែលអះអាងថារស់នៅអគារប៊ូឌីងជាង20ឆ្នាំហើយនោះបានយកឯកសារទៅបំពេញព្រោះលោកស្រីយល់
ប៉ុន្តែអ្នករស់នៅអគារបូឌីងម្នាក់ទៀតគឺលោកស្រីទុយរស្មីមិនយល់ដូចនេះទេលោកស្រីថាការកំណត់ទិញបន្ទប់ក្នុងតម្លៃ1400ដុល្លារក្នុង1ម៉ែត្រការ៉េមិនអាចឲ្យលោកស្រីយកលុយនោះទៅទិញផ្ទះរស់នៅក្នុងទីក្រុងភ្នំពេញបានទេ លោកស្រីទៀមទៀលោកបន្ទប់តម្លៃជាង2000ដុល្លារក្នុង1ម៉ែត្រការ៉េអញ្ចឹងបងកថាអ្នកណាដែលគាត់ព្រមយកតម្លៃនឹងគាត់ចេញមុនល្អឲ្យពីព្រោះអីគាត់ព្រមនៅកម្រិតរបស់គាត់ប៉ុន្តែសម្រាប់យើងដែលអត់ព្រមយើងនៅខកខានខ្រយបន្តទៀតតេតតងរឿងនេះនាយកប្រតិបត្តិនៃអង្គការក្រុមការងារពិសេសសិទ្ធិលំនៅឋានលោកស៊ីភិរមយល់ថាភាគីក្រសួងដែនដីនិងក្រមពលរដ្ឋដែលមិនទាន់យល់ព្រមទទួលយកការលុបបន្ទប់ត្រូវជជែកគ្នាបន្តទៀ
ពេល7ឆ្នាំក្រោយការសាងសង់អគារថ្មីដែលលោកយល់ថាពលរដ្ឋនឹងទទួលបានផលប្រយោជន៍ច្រើនជាងការយកលុយឲ្យដាក់ចេញ ថារងចាំបានជាបន្ទុកនៅក្នុងខុនដូឬខុនដូមួយដែលចោះសារគឺជារឿងមួយល្អមែនតើដោយសារតែវិជ្ជាជីវៈលោកនៅតែមិនទុកចិត្តចំពោះបរិស័ទឡងមកការកំណត់តម្លៃទិញបន្ទប់ពលរដ្ឋតម្លៃ1400ដុល្លារក្នុងមួយម៉ែត្រការ៉េរបស់លោកជាសុផារ៉ាបែបនេះមិនមែនជាលើកទីមួយទេកាលពីដើមខែមេសាលោកជាសុផារ៉ាបានកំណត់តម្លៃទិញក្នុងមួយម៉ែត្រការ៉េ 1400ដុល្លារក្នុងមួយម៉ែត្រការ៉េក្រុមហ៊ុនរបស់ជប៉ុនឈ្មោះ ឯសាងសង់សន្តាគារទំនើបពីកម្ពស់21ជាន់ទៅ30ជាន់ព្រោះក្រុមហ៊ុនចំណាយលុយទិញបន្ទប់ពលរដ្ឋអស់ច្រើនលោកជាសុផារ៉ាបានព្យាយាមគេចមិនឆ្លើយសំណួររបស់ក្រុមអ្នកកសែតនៅពេលដែលតាមសួរលោកថាតើក្រសួងដែនដីនឹងដោះស្រាយយ៉ាងណាចំពោះពលរដ្ឋដែលមិនយល់ព្រមលុបបន្ទប់របស់ខ្លួនក្នុងតម្លៃ1400ដុល្លារក្នុងមួយម៉ែត្រការ៉េខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញ លោកណានីងជាទីមេត្រីក្រុមអ្នកស្រឡាញ់ភេទដូចគ្នានឹងតំណាងអង្គការមិនមែនរដ្ឋាភិបាលនិងសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាជាង100នាក់សហការគ្នាធ្វើពិធីបើកជាផ្លូវការនៃសប្តាហ៍មោទនភាពអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាកាលពីរសៀលថ្ងៃទី12ខែឧសភាម្សិលមិញលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះ សប្តាហ៍មោទនភាពនៃអ្នកស្រឡាញ់ភេទដូចគ្នាដែលសមាជិកសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានិងអ្នកពាក់ព័ន្ធប្រារព្ធបើកពិធីនៅឆ្នាំនេះក្រោមប្រធានបទថាគ្រួសារអ្នកស្រឡាញ់ភេទដូចគ្នានិងខ្ញុំគឺខ្ញុំ
នយោបាយប្រតិបត្តិអង្គការខាណាលោកជួបសុកចម្រើនថ្លែងថាពិធីនេះបង្ហាញពីសាមគ្គីភាពរវាងអ្នកស្រឡាញ់ភេទដូចគ្នាដែលប្រឈមការរើសអើងអ្នកងាយនៅប្រទេសកម្ពុជាហើយក៏បង្ហាញថាជាពេលវេលាដែលកម្ពុជាគួរមានច្បាប់ប្រឆាំងការរើសអើងនេះអ្នកស្រឡាញ់ភេទដូចគ្នាមិនមានអ្វីខុសឆ្គងនោះទេការគាំទ្រនិងការលើកទឹកចិត្តគឺជំរុញធ្វើពួកគាត់កាន់តែមានឆន្ទៈហើយនិងកាន់តែមានការចូលរួមនៅក្នុងសង្គមយើងកាន់តែល្អថែមទៀតនិយា
ដែលចំណេះដឹងគឺមានច្រើនអញ្ចឹងបើសិនជាយើងអាចចាប់ផ្ដើមពីឪពុកម្ដាយពីគ្រួសារបញ្ឈប់ការប្រមាថការមាក់ងាយការរើសអើងការដេញកូនចេញពីគ្រួសារគ្រាន់តែភាពខុសពីអ្វីដែលយើងគិតថាមិនត្រូវធម្មជាតិហើយគាត់គ្រាន់តែបង្ហាញអំពីភាពពេញចិត្តរបស់គាត់យើងដេញពួកគាត់គឺជាការខាតបង់មួយដ៏ធំធេងគ្រប់គ្រងដល់អ្នកស្រឡាញ់ភេទដូចគ្នាដើម្បីឲ្យពួកគាត់អាចបន្តចូលរួមនឹងការងារអភិវឌ្ឍផ្សេងៗទីវាអន្តរជា
năm. ប្រតិកម្មពជាបានប្ររពពិធីនេះជាទ្រង់ទ្រីតូចជាង10ឆ្នាំមកហើយដើម្បីទាមទារឲ្យមានការលើកកម្ពស់សិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នា ទីមួយគាត់យល់ថាខ្លាចបាត់បង់អនាគតទី២គាត់យល់ថាខ្លាចមានការបោកប្រាស់ឬក៏ឆោតបោកគ្នាទៅវិញទៅមកហើយទី៣ហ្នឹងគាត់ថាខ្លាចអត់មានអ្វីសម្រាប់បន្តពូជពងវងត្រកូលឡើងអញ្ចឹងអ្វីដែលសំខាន់ជាងគេគឺផ្ដាំចេញអំពីពុកម្ដាយឬក៏អាណាព្យាបាលដែលនៅគៀកគាត់បំផុតហ្នឹងមួយទៀតតកតឹងទៅនឹងអាញាធរក៏អត់ហ៊ានចេញច្បាប់ឲ្យវាអភិវិបាលដែរអញ្ចឹងណាដោយសារច្បាប់យើងអត់ទាន់មានទេអញ្ចឹងទៅបញ្
ប្រព័ន្ធតុលាការប៉ុន្តែពេលដែលសំច្បាប់អភិបាលពីនឹងសូមឲ្យយើងមិនដាក់ច្បាប់អភិបាលពីទេយើងដាក់ជាច្បាប់សម្រាប់កម្មវិធីឬជាជប់លៀងឬក៏ខុសកំណត់អីបាន ចូលរួមក្នុងពិធីនេះដែរតំណាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជាអ្នកស្រីវ៉ាន់ហេលីមានប្រសាសន៍ថាសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាគឺជាសិទ្ធិមនុស្សរបស់បុគ្គលគ្រប់រូបដោយគ្មានការបែងចែកថាអ្នកនោះជានរណាឬស្រឡាញ់អ្នកណាឡើយអ្នកស្រីខ្លាញ់ទៀតថាស្របពេលដែលនៅកម្ពុជាមានសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាយ៉ាងសកម្មប្រទេសខ្លះមិនមានសហគមន៍នេះឡើយ អ្នកស្រឡាញ់ភេទដូចគ្នានៅប្រទេសខ្លះមិនត្រឹមតែគេមាក់ងាយផាត់ចេញពីសង្គមប៉ុណ្ណោះទេគឺត្រូវគេសម្លាប់ទៀតអ្នកស្រីផ្ដល់យោបល់ថាកម្ពុជាត្រូវឈានមួយជំហានទៀតដើម្បីលើកស្ទួយសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាព្រោះពេលនេះការស្រឡាញ់មនុស្សភេទដូចគ្នាមិនមានខុសច្បាប់ទេហើយការរើសអើងក៏មិនខុសច្បាប់ដែរអ្នកស្រីថានេះជាភាពចន្លោះប្រហោងដែលគួររួមគ្នាបិទ ដោយការបង្កើតឲ្យមានច្បាប់ប្រឆាំងការរើសអើងអង្គការសង្គមស៊ីវិលយល់ស្របមតិលោកអ្នកដែលបានដាក់ប្រធានបទឆ្នាំនេះថាសិទ្ធិបង្កើតគ្រួសារខ្ញុំសូមអះអាងថាគ្រួសារគឺជាកត្តាសំខាន់ចំពោះសង្គម ដោយដែលបានបញ្ជាក់នៅក្នុងគោលការណ៍សិទ្ធិមនុស្សហើយគោលការណ៍នេះអនុវត្តចំពោះយើងទាំងអស់គ្នាព្រោះយើងជាមនុស្សយើងមិនចាំបាច់មានហេតុផលអ្វីដើម្បីទាមទារសិទ្ធិមនុស្សនោះខ្ញុំសង្ឃឹមថាការចំណាយធម៌ពលប៉ុន្មានឆ្នាំមកនេះយើងនឹងអាចនាំសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាឆ្ពោះទៅមុខមួយជំហានទៀតដើម្បីឲ្យប្រទេសកម្ពុជាក្លាយជាអ្នកការពារសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាមួយនាំមកគេ អ្នកស្រីរំពឹងថាក្នុងសប្តាហ៍មោទនភាពនៃអ្នកស្រឡាញ់ភេទដូចគ្នាក្នុងសប្តាហ៍នេះគឺអាចផ្តល់ឱកាសឲ្យពួកគេបានជួបផ្លាស់ប្តូរយោបល់គ្នាអំពីភាពប្រឈមទាំងក្នុងវិស័យអប់រំសុខាភិបាលនិងវិស័យផ្សេងទៀតដើម្បីលើកស្ទួយសិទ្ធិពួកគេនិងការចងក្រងគ្នាជាគ្រួសារនៃអ្នកស្រឡាញ់ភេទដូចគ្នាដែលជាស្នូលសំខាន់នៃសង្គម អនុប្រធានការងារថ្នាក់ជាតិសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាវិជ្ជបណ្ឌិតឡាំប៊ុនសេងឲ្យដឹងថាអ្នកស្រឡាញ់ភេទដូចគ្នានៅក្នុងប្រទេសកម្ពុជាពេលនេះមានរាប់ម៉ឺននាក់ហើយអ្នកទាំងនេះជាធនធានដ៏សំខាន់ចំពោះសង្គមព្រោះពួកគេមានចំណេះដឹងនិងទេពកោសល្យរបស់គេរៀងៗខ្លួនការបើកពិធីជាផ្លូវការនៃសប្តាហ៍អ្នកស្រឡាញ់ភេទដូចគ្នានឹងបន្តទៅតាមបណ្ដាខេត្តរហូតដល់ថ្ងៃទី22ឧសភាខ្ញុំបាទលេងម៉ាលី
លោកណានីងជាទីមេត្រីភ្ញៀវទេសចរនិងប្រជាពលរដ្ឋរីករាយសមត្ថកិច្ចជំនាញពាក់ព័ន្ធពិសេសថ្នាក់ដឹកនាំរដ្ឋបាលខេត្តព្រះសីហនុថាមិនគួរអនុញ្ញាតឲ្យរថយន្តដឹកទំនិញធំៗបើកចូលក្នុងក្រុងនៅពេលថ្ងៃនាំឲ្យស្ទះផ្លូវធ្វើដំណើររបស់ប្រជាពលរដ្ឋឬភ្ញៀវទេសចរដោយរាល់ថ្ងៃនេះទៀតទេពីខេត្តព្រះសីហនុលោកដានអយុធ្យារេកា សាធារណជននិងប្រជាពលរដ្ឋរស់នៅខេត្តព្រះសីហនុបានរអ៊ូរត់តាមថារដ្ឋថ្ងៃនេះមានរថយន្តដឹកទំនិញធំៗបន្តចូលក្រុងទេសចរមួយនេះអាណត្តិបតីនឹងធ្វើឲ្យកកស្ទះចរាចរណ៍ស្ទើរជារៀងរាល់ថ្ងៃប្រជាពលរដ្ឋស្នើដល់សមាជិកពិសេសអភិបាលខេត្តព្រះសីហនុលោកយុនមិនជួយទប់ស្កាត់រថយន្តដឹកទំនិញធុនធំឬរថយន្តដឹកដីជាដើមកុំឲ្យបើកបរចូលក្រុងនៅពេលថ្ងៃបន្តទៀតដើម្បីបញ្ជាការកកស្ទះនិងរក្សាសណ្ដាប់
ដែលមានប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋាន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 ដែលមានប្រជាពលរដ្
ជាប្រធានការិយាល័យកណ្ដាលនគរបាលសណ្ដាប់ធ្នាប់សាធារណៈមានប្រសាសន៍ថាសមាជិកមិនបានអនុញ្ញាតឲ្យរថយន្តដឹកទំនិញធំៗបើកចូលដឹករឺដាក់ទំនិញក្នុងក្រុងពេលថ្ងៃទី លោកថារថយន្តដឹកទំនិញអាចបើកបោះចូលក្នុងក្រុងគឺចាប់ពីម៉ោង6ល្ងាចដល់ម៉ោង7ព្រឹកឲ្យចាក់ចេញពីក្នុងក្រុងឲ្យអស់ជាងនេះទៀតសមាជិកបានហាមមិនឲ្យរថយន្តដឹកទំនិញទាំងនោះបើកឆ្លងកាត់តាមផ្លូវក្រាលកៅស៊ូសំខាន់ៗមានដូចជាវិថីឯករាជ្យនិងផ្លូវប្រອບមាត់សមុទ្រជាដើមដែលមានភ្ញៀវទេសចរជាតិអន្តរជាតិនិយមធ្វើដំណើរឆ្លងកាត់នោះទេ ឯសូមអរញ្ញាធិការមូលដ្ឋានទាំងអស់ពាក់ព័ន្ធផ្លូវលំចាក់វិតុងតូតនេះគឺសូមអរញ្ញាធិការជួយមើលផងបើសិនជាឡានអស់ហ្នឹងបើសិនអត់មើលពីគោលការណ៍របស់យើងគឺសូមជួយអប់រំណែនាំឬមួយធ្វើការផាកនេះយ៉ាងម៉េចអូពីសហការនេះដើម្បីកុំឲ្យវាលួយកកខកតាមផ្លូវលំចាក់ស្ដែងដូចមានផ្លូវលំចាក់វិតុងហ្នឹងអែបមួយតែបូរណានេះដែលវាមានការជួលមានបញ្ហាស្រុតផ្លូវសរុយនេះគឺខ្ញុំកំពុងឲ្យថាការមូលដ្ឋានឲ្យជួយវា លោកអ៊ីសខាអះអាងថារដ្ឋថ្ងៃនេះកំពុងនគរបាលចរាចររបស់លោកបានដាក់ឲ្យប្រចាំការនៅតាមផ្លូវចេញឬចូលជុំវិញជ័យក្រុងព្រះសីហនុមានដូចជាផ្លូវចូលក្រុងនៅម្ដុំតំបន់អូត្រេសនិងនៅម្ដុំកំពង់ផែស្វយ័តជាដើមដើម្បីទប់ស្កាត់រថយន្តដឹកទំនិញធំៗដែលមានបំណងលួចបើកចូលក្នុងក្រុងពេលថ្ងៃ បញ្ហានេះអភិបាលខេត្តព្រះសីហនុលោកយុនមីននៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រចាំខែនីមួយៗតែណែនាំនិងដាក់បទបញ្ជាទៅកម្លាំងសមត្ថកិច្ចជំនាញឲ្យយកចិត្តទុកដាក់រក្សាសណ្ដាប់ធ្នាប់តាមផ្លូវសាធារណៈដើម្បីបញ្ជារាល់ការកកស្ទះឲ្យបានជាប្រចាំជាងនេះក៏បានដាក់បទបញ្ជាទៅមន្ត្រីក្រមអាវាតស្ថាប័នពាក់ព័ន្ធមន្ត្រីអនុញ្ញាតឲ្យរថយន្តសណ្ដោងដឹកទំនិញធំៗបើកចូលក្រុងពេលថ្ងៃនិងយកទ្រុងផ្លូវថ្
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានថ្មីភ្លាមសាពលរដ្ឋធំៗបានបន្តបើកចូលក្រុងពេលថ្ងៃនឹងយកទ្រង់ផ្លូវសាធារណៈសម្រាប់ចតដាក់ទំនិញអាណាធិបតេយ្យបានបន្តកើតមានដដែលទូបីរដ្ឋបាលខេត្តព្រះសីហនុពិសេសកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកបានដាក់ពង្រាយនៅតាមគោលដៅជុំវិញខ្សែក្រវាត់ក្រុងដើម្បីហាមឃាត់បែបណាក្តីខ្ញុំដែរនាយកជាអាស៊ីសេរីខេត្តព្រះសីហនុ លោកណានីងជាទីមេត្រីក្រោយពីការបោះឆ្នោតជ្រើសតាំងប្រធានថ្មីភ្លាមសហព័ន្ធខ្មែរកម្ពុជាក្រោមមានកិច្ចការជាច្រើនដែលត្រូវបន្តធ្វើនៅលើឆាកអន្តរជាតិដើម្បីដោះស្រាយបញ្ហារំលោភដីធ្លីបញ្ហារំលោភសិទ្ធិមនុស្សនិងបញ្ហាប្រឈមដទៃទៀតរបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមទាំងនៅប្រទេសកម្ពុជានិងនៅកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍជាប់ឆ្នោតជាប្រធានថ្មីចំនួនប្រធានចាស់លោកថាញ់ងុកថាច់មុននឹងជាប
ឆ្នាំ2004លោកប្រាក់សេរីវុឌ្ឍអះអាងថាចំណុចអធិភាពរបស់សហព័ន្ធនៅពេលនេះគឺការបណ្ដោះទំពាំងឲ្យស្នងរិស័យដើម្បីបន្តវេនជួយដោះស្រាយបញ្ហារបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមនៅគ្រប់ទិសទីសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយលោកប្រាក់សេរីវុឌ្ឍដូចតទៅ ចំណាប់អារម្មណ៍ផ្ទាល់ដែលបានជាប់ឆ្នោតជានាយកប្រតិបត្តិហ្នឹងតើលោកគេថានឹងមានបញ្ហាប្រឈមអីខ្លះទេនៅក្នុងការដែលបំពេញការងារទៅពេលខាងមុខដើម្បីដឹកនាំសហព័ន្ធនេះបាទតាមការពិតទៅខ្ញុំបានប្រកែកជាច្រើនដងមកហើយពីរឿងទទួលមុខតំណែងនេះប៉ុន្តែបញ្ហាការដឹកនាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមមិនអាចមានប្រជាប្រតិបត្តិដឹកនាំទេហើយយើងចន្លោះចោលមួយឆ្នាំជាងនោះខ្ញុំមានមោទនភាពដែល ខ្ញុំមានមោទនភាពដែលគណៈកម្មការនយោបាយបានប្រកាសស្តីទុកចិត្តដល់ខ្ញុំខ្ញុំកំប្រឹងអស់សមត្ថភាពទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានដើម្បីបម្រើបងប្អូនខ្មែរក្រមយើងគ្រប់ទីកន្លែងទាំងអស់បាទ
ตาสิทธิ์อวัยคลาดได้บอมโอนขมายกัมพูชากรามบัดบองได้สหพันธ์ขมายกรามจำบัดตรือแต่จุยต่อสู้มติดำใบเตียมเตียมมาวิ่งยังบัดสกิดยังคือขมายกรามโดยจริงจุนจุดดามรุ่นนั้นตกใบกัมพูชากรามได้จุดตกใบกันมาตบอยยังระยะเตียมตีตอนฉะนั้นยังเตียมเตียสกิดยังมาวิ่งได้ยังอัดบัดเต้ตัวยังรุ่นนั้นเลยตกใบระบอยยังในกัมพูชากรามได้ แต่สักไงตัวเจี๊ยบที่อังกฤษมีปฏิบัติงานคนไทยยังบัตรสติยังเจี๊ยบมาจากตึกใดนึงแต่ตัวเจี๊ยบสาดตัวเต้มาตรวจตราไปเลยยังตรงนั้นยังเตรียมเจี๊ยบสติระบอยยังบ่ประทับไปบ้ายวนกุ้งนี่ได้ปลาหนักไอ้ตามาฉบามยาวตึกใดระบอยไปเจี๊ยบตรวจกัดสิ่งก่อยังเป็นกระปุกถือสายสมการนั่นอันนั้นยังเตรียมตัวว่ายังเจี๊ยบขมายกรองเจี๊ยบหนักกัดสิ่งก่อยังตึงไปเจี๊ยบรุ่นนั้นจะเลือกการ ถูกกติกาบอกเกี่ยวได้ยังไม่เกี่ยวสำนักยังแต่จังหวะยังเตรียมเกี่ยวได้นั่นเองเดี๋ยวเธอบาดยังเยอะได้ตรงนั้นยังเตรียมมาตรงนั้นเป็นแต่ยังเฟื่องเฟื่องเอาสลับฉบับอันตรายเกี่ยวคือเธอได้สำเต็มที่ตามฉบับอาหารซะดิฉันมันยังบานการจำรานตะมุกแต่สามยังการคอนโทรลปีองการอันตรายเกี่ยวรูปแบบยังนั่นยังเกี่ยวยังจะเตรียมพอดยังมันจังเอาขมายกรองยังจันเบาอยู่ในซาบุตรยุ่งยังเอาจะเธอการต่อสู้เรื่องอุปเทศ กิจการก็จะบอสสะพอนมาการกิจกรรมรวมแต่งสมบัติต้องแต่เจียประเทศปฏิบัติทำไมที่มุ้ยรวบรวมสามกิจกรรมมากรอมจำนวนที่ปีปังเรื่องการโยกดังระบอบบอมโอนมากรอมครบมาจะทานแต่งออกนั่งคุปโลกเจียแฟนกรรมกิจกรรมเอาโยปีสติระบอบล้วนที่ใบคือเรียบจำอยู่จนจำนวนกร้อยเอาจำนวนเอกสารสะพอนเนี่ยการจ่าจักรนั่งมา นั่งคำถึงไม่นายน้อมกองพระองค์อยู่บนชนขมายกรามแต่งใส่จังพร้อมเนี่ยเอาจุดรู้เวรบอกยื่นยื่นหมายถือการนำนายตาการเดาอำนาจใจมันบอกจะเจ้าเอาเนี่ยเราตีเกิดดังขมิ้นจำนวนกร้อยขมิ้นบานจะดังพร้อมประสังขมายกรามเตอร์บานอาญาโทวิตนามทวดตกบกมันนิ่งแต่งจับดักกุกสะพอนขมายกรามเลยไอ้ใครเนี่ยนั่งไอ้ช่วยเอาไว้บานจุกใจคลาหายกันลองมัดขนมไก่กางีช่วยดอลเนี่ยได้ต่อสู้ในการครองสรงนู้นบ่า คือยังแกะตรงทางสถาบันประเทศมวยมวยเจ้าชายในกรงสารอมริกโดยฉะนั้นการที่สังกัดตามเพลกาตูดอันตรายนั้นทัวร์ตีเวียดนามนี่ตรอมันบ้านก็สกัดแปลงแกะตุกได้ที่กระซองรีแกะตกเป็นจับดับปุ๊กตามกระตุกบอกเงินการต่อวันที่พายที่แกะตุกทั้งหลายพายที่มันบ้านหุ่ยครูนไอที่ครูนจันมาลุ่มในปอดติดกระบาดมันในสระบอมริกกระบาดตือประเทศตะรบกระเทศในประเทศไทย แต่ตอนจมวยหนึ่งสกขมายเป็นปลัวในไอ้ประเทศกัมพูชีนั่นก็มีขมายกัมพูชีกราวมรุ่นในชรานได้ตาสะพอนขมายกราวมีนตุ่มเนี่ยตุ่มน้องเอาไว้คลาจมวยหนึ่งบรรดาสมาคมขมายกราวในไอ้ประเทศกัมพูชีดำใบจุยดอสไรปัญหาสบบอมโอนขมายกราวในไอ้กัมพูชีนั่นบ่า บ้างยังทุกการเป็นเนี่ยตุ่มน้องจับจับจมวยองค์การขมายกรามบุญนุ่นต่อว่าเออเรียกรถสถาบันในประเทศกัมพูชีประสานมามีหนังเปิลหลุมเลือดสับนางมวยจะเลือดมาบุญนายกรามองค์การตอนนั้นจะเนี่ยช่วยต่อว่าเตรียมตีสติเอาไอ้มาบุญขมายกรามนู่นให้บัตรจ้างนั่งเวียปากต่อครั้งที่สะพอนขมายกรามจะกรามเนี่ยหนึ่งใจมุกต่อว่าปีอันตรายเจ็บทางไกล จะต้องจะนั่งปัญหาปฏิกรรมปีกูการบอสสะพอนขมายการศึกษาอย่างต่างๆเจ้าเมื่อก็ยังประกันจำโฮมวยอับเชี่ยทัดเราเหมือนลูกได้กับโกกระจายกิจการปฏิกนองในขนมกิจการอยู่บ้านในปฏิกรรมปีเลยเรื่องแรงตาทั่วไว้ในปากบอลรอบอมโอนขมายกรองในตรงนั้นปัจจัยยังเมียนตาอ่ำวอกรเนี่ยต้องเอาหนุ่มต่างกระดาษปะต่างอ้อต่างเนี่ยการนำนัยต่างเนี่ยไปจังต้องเอาเมียนตาช่วยอาเชี่ยทรายยุกยุลบอมโอนขมายกรอง แต่งเพียรลุ่นมารุ่นในประเทศกัมพูชาแต่งยูนในตามจับไปบ้านในนุตรอมบ้านมารถมาสกมาเมตตาอันอุปโภคนี้เราตัดสินใจบ้านในเนื้อบ้านรุ่นในสภาพแต่ตามไว้ในระดับทำเงินมาบ้านใจต่างตีจนนอนสังคมเรียนยุ่งมันบอสสำนักในรถดำเชียนลุ่มมาเราดรอสับไงฉบับลุงอับเงินแค่ได้แต่ตอนนี้อัดบ้านตัวตัดสินใจบ้านไอรุ่นในสกมาสองไงโดยเชี่ยจนเพียรลุ่นเขาฉบับจังตอนจังการเรียนโทรการเงี้ยปีบ้านเหมือนเดิมเลยแต่ ไกลเหมือนเราเมื่อกี้ยังอัดจังไว้เครื่องจังต้องเอาประตูสกอร์สติเนี่ยจะเข้ามาตามมีนปัญหาในโครงการความตรอหรือก็ปัญหาทวิการดำใบจุยเอาสะพอนขมายกราบนั่งบานดำนาการตุ่มมุกนั่งหลุดลุ่นได้ที่บ้านสะพอนการต่อสู้ดำนาอย่างเต็มมุกระหุ่นองค์การระดับเจ็ดประมาณที่ประตูสกอร์ยังโดยฉะนั้นนี่คือโครงการทอมแบบเอาดังแต่เนี่ยเราเต็มถ้าไว้ในสะพอนเพื่อนเราทำทั้งบานที่องค์การระดับเจ็ดคือประตูสกอร์ท้ายปัญหา ความตัวระบบโอนขมายกรามนี่ก็มีเจตนาความตัวอย่างนี้จะป้อนมันได้บัตรเยี่ยงสวากุมบัตรเยี่ยงตะกูจะไม่จำเป็นบังโอนขมายกรามในจังหวะรวมแต่บัตรเหลือเวรของคันมันเป็นอะไรแบบปากต่อเราขาดอีกครั้งนะแต่มันจะครั้งประมาณนี้ว่าตัวยังหนึ่งเดือนนาทีเตอร์ตะกุนไหลที่อยู่ในออฟฟิศเราไปเกณฑ์นักความต่อยังเป็น
ហើយចំនួនទាំងប្រមាណគឺយើងបានមកពីញាក់ជាបងប្អូនខ្មែរក្រោមទូទៅសង្គមការសកម្មភាពយើងធ្វើបានប្រសើរសក្តានុពលដោយមិនគិតទីរឿងអតីតកាលនេះគឺថាបងប្អូនខ្មែរក្រោមនឹងឃើញថាអ្វីយើងធ្វើនឹងបានប្រសើរយោជន៍ដល់ជាតិគេនឹងគ្រប់គ្រងយ៉ាងវិញបាទតើលោកប្រាក់សេវុតមានសារអ្វីចង់អំពាវនាវទៅដល់ខ្មែរកម្ពុជាក្រោមនៅទូទាំងពិភពលោកដើម្បីជួយដល់អង្គការសហព័ន្ធខ្មែរក្រោមក្នុងកិច្ចការជួយបងប្អូនខ្មែរក្រោមនេះប
dân thơ vô xa mà kì khá nếm bà bà dân bạch bạc nếm dân đề liệt do dân thẳng ốc hay bà tiết khám ai sắp nay để miền bà nhà tăng tay miền thiệp lùm bác đôi xa ấy cam phía cao dân đề liệt bà ốc ấy anh thơ ao dụ về lúc tay châu đào dục mày bà dân cho cam phía cao rừng tăng khám ai cao miền sạc thị xa bạch cơ giang bà dân dân ai chlong cắt cam phía cao mà liệt bằng cắt dọc khám ai bà nếp bà bà dân hay khám ai cao rừng khám ai nơi bà đi nạ chạc cam phía ទាំងផ្នែកនៅសុរិននៅប្រទេសថៃនៅក្នុងនគរនេះហើយត្រូវតែរੂករងគ្នាព្រោះយើងជាផ្នែកតែមួយបាទអរគុណច្រើនលោកប្រាក់សេរីវុឌ្ឍដែលបានផ្ដល់បទសម្ភាសន៍នេះឲ្យដល់អាស៊ីសេរីបាទបាទសូមអរគុណបាទលោកណារ៉េតដែលបានសម្ភាសន៍ខ្ញុំបាទលោកណានីងទើបបានស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយលោកប្រាក់សេរីវុឌ្ឍប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមដែលទើបជាប់ឆ្នោតថ្មីអាស៊ីសេរី លោកនាយកទីមេត្រីស្ថានទូតកម្ពុជានៅប្រទេសម៉ាឡេស៊ីបានជួយសង្គ្រោះពលករខ្មែរ3នាក់ដែលជួបវិបត្តិឲ្យត្រឡប់មកកម្ពុជាវិញសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិផ្សព្វផ្សាយកាលពីថ្ងៃសុក្រទី12ខែឧសភាម្សិលមិញឲ្យដឹងថាជនរងគ្រោះទាំង3នាក់រួមមានបុរស២នាក់និងស្ត្រី1នាក់មកពីខេត្តកោះកុងខេត្តកំពតនិងខេត្តកំពង់ឆ្នាំងពួកគេត្រូវបានចាញ់បោកមេខ្យល់នាំទៅធ្វើការខុសច្បាប
ដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី13ខែឧសភាឆ្នាំ2017ចំណែកពលករណីម្នាក់ទៀតបានមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញកាលពីថ្ងៃទី8ខែឧសភានោះហើយលោកអ្នកនាងត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ ចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីចាប់ជាប្រដ្ឋនៅខេត្តពីរគឺខេត្តកំពតនិងខេត្តកែបសោកស្ដាយចំពោះការផ្អាកកម្មវិធីជំនួយមនុស្សធម៌ឃុំសមុទ្ររបស់អាមេរិក កម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅថ្ងៃនេះលោកនាងនឹងបានស្ដាប់បទសម្ភាសន៍ជាមួយនឹងមេឃុំអណ្ដើកខេត្តស្រុករតនៈមណ្ឌលខេត្តបាត់ដំបងហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់ចាសសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី លោកអ្នកស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋនៅខេត្តកំពតនិងខេត្តកែបសម្ដែងការសោកស្ដាយនៅពេលដែលបានទទួលព័ត៌មានថាកម្មវិធីជំនួយមនុស្សធម៌របស់កងវិស្វកម្មចល័តនៃកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកហៅថាឃ្មុំសមុទ្រត្រូវបានផ្អាកដោយគ្មានការកំណត់ ចាប់ពីជាបរតអាងថាគម្រោងនេះបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការជួយលើកកម្ពស់ការអប់រំសេវាសុខភាពសាធារណៈដល់ប្រជាពលរដ្ឋតាមរយៈការសាងសង់បង្គន់អនាម័យបន្ទប់សម្ភពនិងជំនួយជាសម្ភារៈប្រចាំមុខទៀតដល់មណ្ឌលសុខភាពហើយនិងសាលារៀនមួយចំនួនចាត់លោកចងចន្ទរារាយការណ៍ពីស្ដារជំនវិញរឿងនេះ នាយកសាលានិងគ្រូពេទ្យមួយចំនួននៅខេត្តកំពតនិងខេត្តកែបលើកឡើងដូចគ្នាថាពួកគាត់មិនចង់ឲ្យមានការផ្អាកកម្មវិធីជំនួយមនុស្សធម៌របស់កងវិស្វកម្មចល័តកងទ័ពជើងទឹកសហរដ្ឋអាមេរិកឃ្មុំសមុទ្រនោះទេព្រោះគម្រោងនេះបានរួមចំណែកជួយឲ្យសាលារៀននិងមណ្ឌលសុខភាពរបស់ពួកគាត់មានការរីកចម្រើនគួរឲ្យកត់សម្គាល់កងវិស្វកម្មចល័តកងទ័ពជើងទឹកសហរដ្ឋអាមេរិកក្នុងគម្រោងឃ្មុំសមុទ្របានជួយកសាងបង្គន់អនាម័យចំនួន
ថ្ងៃរបស់សាសានុសិស្សនិងលោកគ្រូអ្នកគ្រូនៅវិទ្យាល័យចំការដូងនៅក្នុងខេត្តកែបកាលពីឆ្នាំ 2014 កន្លងទៅ
ចំណែកនៅខេត្តកំពតវិញក្រុមនេះបានជួយកសាងបន្ទប់ថែទាំក្រោយសម្រាលចំនួន2និងជួយជួសជុលការលម្អមណ្ឌលសុខភាពកំពង់ក្រែងដែលស្ថិតនៅក្នុងឃុំកំពង់ក្រែងស្រុកទឹកឈូ វិទ្យាល័យចំការដងដែលស្ថិតនៅក្នុងស្រុកដំណាក់ចង្អាខេត្តកែបមានអគារសិក្សាចំនួន8ខ្នងស្មើនឹង40%បន្ទប់និងមានសិស្សានុសិស្សសរុបជាង700នាក់និងគ្រូបង្រៀនជាង80នាក់វិទ្យាល័យនេះមានបន្ទប់ទឹកចំនួន19ដែលដល់2បន្ទប់ជាជំនួយរបស់ធនាគារអភិវឌ្ឍន៍អាស៊ីពីបន្ទប់ជាថាវិការរបស់សាលានិងប្រាំបន្ទប់ផ្សេងទៀតជាជំនួយរបស់កងវិស្វកម្មចល័តកងតបជើងទឹកសហរដ្ឋអាមេរិក នាយកវិទ្យាល័យចំការដងលោកឡុងសុភាបញ្ជាក់ប្រាប់អាស៊ីសេរីថាបង្គន់អនាម័យទាំង5បន្ទប់នេះចំណាយអធិការសាងសង់ប្រមាណ20,000$អាមេរិកមានលក្ខណៈរឹងមាំនិងអាចបំពេញតម្រូវការសម្រាប់សិស្សានុសិស្សរយៈពេលច្រើនឆ្នាំទៅមុខទៀតបានលោកថាក្នុងមួយថ្ងៃៗយ៉ាងហោចណាស់ក៏មានសិស្សានុសិស្សប្រមាណ100នាក់ដែរដែលបានប្រើប្រាស់បង្គន់អនាម័យនេះលោកបន្តទៀតថា បន្ទប់ទឹកចំនួន5ដែលជាជំនួយរបស់កងវិស្វកម្មចល័តកងតបជើងទឹកសហរដ្ឋអាមេរិកនេះបានរួមចំណែកយ៉ាងសំខាន់ក្នុងការជួយលើកស្ទួយអនាម័យនៅក្នុងសាលានិងកាត់បន្ថយអត្រាបោះបង់ចោលការសិក្សារបស់សិស្សស្រី កាលណាយើងសាលាយើងមានបន្ទប់ទឹកគ្រប់គ្រាន់យើងមានទឹកមានអីឲ្យក្មេងប្រើប្រាស់គឺក្មេងតែទីតាមកតាបោះបង់នោះគឺមិនសូវមានទេតែបើសិនជាអត់មានបន្ទប់ទឹកប្រើប្រាស់ទេសិស្សត្រូវទទួលការបោះបង់ច្រើនណាស់អញ្ចឹងវាខាតច្រើនបើសិនជាយើងអត់បន្ទប់ទឹកបើយើងមានបន្ទប់ទឹកអញ្ចឹងគឺយើងចំណេញអាហ្នឹងកាត់បន្ថយការបោះបង់យើងជួយរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍធនធានក្នុងការទៅផ្សារ នាយកសាលារូបនេះសោកស្ដាយនៅពេលទទួលដំណឹងថាគម្រោងជំនួយមនុស្សធម៌ឃុំសមុទ្រនេះត្រូវបានផ្អាកលោកថាបើសិនជាគម្រោងនេះនៅមានបន្តទៀតនោះសាលារៀននិងមណ្ឌលសុខភាពជាច្រើនផ្សេងទៀតនឹងទទួលបានជំនួយបន្ថែមដើម្បីបំពេញកង្វះខាតរបស់ខ្លួនក្នុងការផ្តល់សេវាអប់រំនិងសុខភាពដល់ពលរដ្ឋ បើមានការបន្តទៅដល់ខេត្តឯអត់ឬក៏តំបន់ឯអត់នោះគឺជាចំណុចប្រសើរតែថាយើងកាត់ប្រដៃផងថាយើងបានបានទទួលផលអីពីជំនួយគាត់តទៅទៀតណាបើមិនជាគាត់តទៅគឺយើងកាលអសម្រាប់តំបន់ឯគាត់បកការធ្វើជួយទៅតំបន់ណាដែលផ្សេងផ្សេងដែលមានហើយគឺយើងរក្សាបង្កត់នៅប្រើប្រាស់បង្កត់ទៅទៅហើយមានតែមិនទាន់មានគាត់ជួយទៅរីកបញ្ហានឹងបន្តទៅលើកន្លែងទីតាំង អាគារឬអង្គភាពឬក៏សាលារៀនមន្ទីរពេទ្យអីផ្សេងទេក៏គាត់អត់បានទទួលផលចំណែកឯគ្រូពេទ្យនៃមណ្ឌលសុខភាពកំពង់ក្រែងក្នុងខេត្តកំពតដែលបានទទួលជំនួយពីកងទ័ពជើងទឹកសហរដ្ឋអាមេរិកក៏លើកឡើងស្រដៀងគ្នានេះដែរបុគ្គលិកពេទ្យនៃមណ្ឌលសុខភាពកំពង់ក្រែងអ្នកស្រីសេងសូនីបញ្ជាក់ថាបន្ទប់ថែទាំក្រោយសម្រាលចំនួន2បន្ទប់ដែលជាជំនួយរបស់កងវិស្វកម្មចល័តកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានធ្វើឲ្យ
not. ព្រោះវានឹងនាំឲ្យមណ្ឌលសុខភាពដតីទៀតដែលកំពុងជួបប្រទះការខ្វះខាតខកខានមិនបានទទួលជំនួយធ្វើឲ្យប៉ះពាល់ដល់ការផ្ដល់សេវាសុខាភិបាលជូនពលរដ្ឋខ្ញុំចង់ឲ្យមានជំនួយនឹងបន្តទៀតហើយបើសិនជាអាចគាត់អាចបន្តជួយតែម្ដងណាដែលសុខាសេវាអត់តាន់ដែរដែលតេតតងតបផ្នែកសម្ភពផ្នែកសម្ភពខាងមានម្ដងមួយចំនួនសេវាអត់តាន់រលូនទេអញ្ចឹងបើសិនជាមានជំនួយខាងពួកគាត់នឹងទៅជួយទៀតខ្ញុំសង្ឃឹមថានឹងដូចម្ដងនេះដែរ
ប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីស្វែងរកដំណោះស្រាយដោយផ្ទាល់ក្នុងកម្រោងឃុំសមុទ្របានអនុវត្តកម្រោងសេវាសហគមន៍នានាមានតម្លៃជាទឹកប្រាក់សរុបជាង 5 លានដុល្លារអាមេរិកកម្រោងទាំងនេះផ្ដល់អត្ថប្រយោជន៍ដល់ប្រជាពលរដ្ឋកម្ពុជាជាច្រើនពាន់នាក់តាមរយៈការជួយសាងសង់មន្ទីរពេទ្យបង្គន់អនាម័យ នឹងកែលម្អសាលារៀនជាច្រើនក្នុងខេត្តចំនួន11ក្រោមកិច្ចសហការផ្ទាល់ជាមួយសមាភិកគីនានារួមមានកងយុទ្ធពលខេមរៈភូមិន្ទនិងសហគមន៍មូលដ្ឋានជាដើមទោះបីជាយ៉ាងណាកាលពីដើមខែមេសាកន្លងទៅស្ថានទូតអាមេរិកបានប្រកាសថារដ្ឋាភិបាលកម្ពុជាបានជូនដំណឹងមកស្ថានទូតអំពីការផ្អាកកម្មវិធីជំនួយមនុស្សធម៌នេះដោយគ្មានការកំណត់អ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតបញ្ជាក់ប្រាប់អាស៊ីសេរីថា ការប្អាននេះដោយសារភៀកីកម្ពុជាមិនមានកម្លាំងគ្រប់គ្រាន់ដើម្បីចូលរួមជាមួយក្រុមទាហានជើងទឹកអាមេរិកត្បិតកងកម្លាំងកម្ពុជាកំពុងជាប់រវល់នឹងការប្រយុទ្ធប្រឆាំងគ្រឿងញៀននិងត្រូវត្រៀមការពារសន្តិសុខសម្រាប់ការបោះឆ្នោតនាពេលខាងមុខលោកថារដ្ឋាភិបាលនឹងបន្តកម្មវិធីជំនួយមនុស្សធម៌ឃុំសមុទ្រនេះជាថ្មីទៀតបើសភាពការក្រោយការបោះឆ្នោតឆ្នាំ 2018មានភាពធូរស្រាល
luôn một nó còn mang tơ mập ngay mặt lại cháu ấy có tơ chờ mà lại thì nó dùng tự nhiên mình lại nhân châu luôn thì mà lại nhưng mà không có việc chưa cần là tập nó là mình mua thay tiền này nên là vậy để dưỡng bạn nhân khơi mua thay và lấy cái gì nữa là mình cho tam chiếc thì mình tập nó thì mình phải cả cam chuyện trên nơi thơ từ đây rồi. ការបញ្ចូលរបស់អ្នកនាំពាក្យក្រសួងការពារជាតិរូបនេះត្រូវបានអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមបណ្ឌិតមាសនេះចាត់ទុកថាជារឿងមិនសមហេតុផលលោកថាកងទ័ពមានតួនាទីការពារសន្តិសុខជាតិឯរឿងបោះឆ្នោតនិងការប្រឆាំងគ្រឿងញៀនគឺជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃលោកយល់ឃើញថាមូលហេតុពិតប្រាកដគឺជារឿងនយោបាយទៅវិញទេព្រោះរដ្ឋាភិបាលកម្ពុជាមាននិន្នាការលំអៀងទៅរកចិនជាជាងសហរដ្ឋអាមេរិក ការពីខែមករាកន្លងទៅកម្ពុជាក៏បានសម្រេចចិត្តផ្អាកធ្វើសម្ពាធយោធារួមគ្នាឈ្មោះថាឆ្មាមង្គលជាមួយសហរដ្ឋអាមេរិកដែរ ក៏ប៉ុន្តែបែរជាបានធ្វើសម្ពាធយោធារួមគ្នាក្នុងទ្រង់ទ្រាយធំមួយឈ្មោះថានាគមាសជាមួយចិននៅចុងឆ្នាំ2016ទៅវិញអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមបណ្ឌិតមាសនេះចាត់ទុកការសម្រេចចិត្តរបស់រដ្ឋាភិបាលកម្ពុជាដែលឲ្យផ្អាកកម្មវិធីជំនួយមនុស្សធម៌ឃុំសមុទ្រថាជាការសម្រេចចិត្តមួយដែលមិនត្រឹមត្រូវធ្វើឲ្យខូចខាតប្រយោជន៍ប្រជាពលរដ្ឋខ្លួនឯង ការផ្អាកកម្មវិធីជំនួយមនុស្សធម៌ឃុំសមុទ្រនេះនឹងបណ្ដាលឲ្យមានការលុបចោលគម្រោងនានាដែលគ្រោងនឹងអនុវត្តសរុបចំនួន 20 រួមមានដូចជាការសាងសង់មន្ទីរសម្ភពនិងបន្ទប់ទឹកសាលារៀននៅខេត្តតាកែវខេត្តកំពតត្បូងឃ្មុំនិងខេត្តកំពង់ចាមជាដើមខ្ញុំយ៉ងច័ន្ទដារ៉ាអាស៊ីសេរីភ្នំពេញ កិច្ចសន្ទនាជាមួយមេឃុំនិងចៅសង្កាត់ លោកនាងកញ្ញាជាទីមេត្រីសម្រាប់កម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅពេលនេះសូមលោកនាងកញ្ញាស្ដាប់បទសម្ភាសន៍រវាងអ្នកយកព័ត៌មានរបស់អាស៊ីស្រីគឺលោកឃុំចម្រើនជាមួយនឹងមេឃុំអណ្ដើកហែបស្រុករតនមណ្ឌលខេត្តបាត់ដំបងគឺលោកផាន់សុផលមកពីខាងគណៈបកប្រជាជនកម្ពុជាចា៎លោកនឹងជម្រាបជូនអំពីបទពិសោធន៍ការងារជាមេឃុំការពីអាណត្តិមុនហើយនឹងការត្រៀមខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះ សូមអញ្ជើញលោកដានៀងកញ្ញាស្ដាប់បទសម្ភាសន៍នេះដូចតទៅលោកមិនឃុំអំឡុងពេលបីអាណត្តិកន្លងមកនេះតើលោកជួបឧបសគ្គហើយនឹងដោះស្រាយបញ្ហាយ៉ាងម៉េចហើយលោកបានធ្វើការងារអ្វីខ្លះនៅក្នុងឃុំរបស់លោករយៈពេលចុងក្រោយនេះលោកបានធ្វើអីខ្លះនៅក្នុងមូលដ្ឋានរបស់លោកបាទសមិទ្ធផលដែលយើងបានធ្វើទេបាទដូចជាមានផ្លូវក្រាលគ្រោះបាទខ្វាត់ខ្វែងនៅគ្រប់បណ្ដាភូមិទូទាំងឃុំ ហើយនៅក្នុងខេត្តតំបន់ខ្សែជំនួនខ្សែបើយើងអនុតំបន់នេះវាជាពលរដ្ឋសុខាទៅរស់នៅ10គ្រួសារអញ្ចឹងក៏មានផ្លូវចូលមួយខ្សែត្រឹម1000ម៉ែត្រឬ2000ម៉ែត្រអញ្ចឹងផ្លូវវាមិនក្រោមពី57ខ្សែបាទបានថាអីការពីណាមកធ្វើផ្លូវកន្លងមក ថាវិការនេះគឺទីមួយយើងបានពីថាវិការវិភាគរបស់រាជរដ្ឋាភិបាលសម្រាប់វិនិយោគធ្វើការអភិវឌ្ឍមូលដ្ឋានមួយចំណែកហើយមួយចំណែកទៀតគឺជាការគៀងគរបស់អាជ្ញាធរឃុំធ្វើការទំនាក់ទំនងជាមួយអង្គការដៃគូអភិវឌ្ឍន៍នានាដើម្បីយកមកធ្វើការអភិវឌ្ឍន៍ចង់ដឹងថាពូនមាននីតិវិធីទីសាស្ត្រយ៉ាងណាដើម្បី រដ្ឋាភិបាលនឹងចូលមកអភិវឌ្ឍក្នុងឃុំធ្វើឲ្យរីកចម្រើនបានផ្លូវរហូតដល់ជាង50ខ្សែនេះបាទយើងបានធ្វើការទំនាក់ទំនងជាមួយអង្គការដៃគូអភិវឌ្ឍន៍នានាដើម្បីស្វាស្វែងរកការគាំទ្របាទហ្នឹងគឺដោយសារយើងមានការទំនាក់ទំនងល្អដល់នៅវត្តភាពសន្តិសុខជូនពួកគាត់ផងដែរទៅការចូលមកធ្វើសកម្មភាពអភិវឌ្ឍន៍នៅមូលដ្ឋាននេះបានល្អបាទ បញ្ហាប្រឈមក្នុងការសម្រេចការងារកន្លងមកមានបញ្ហាអីខ្លះទៅដែលជាផលលំបាករបស់អាជ្ញាធរឃុំបាទពាក់ព័ន្ធនឹងបញ្ហាប្រឈមមានការលំបាកដែរគឺពេលដែលយើងសិក្សាឃើញថាតម្រូវការរបស់ប្រជាពលរដ្ឋគាត់ចង់បានប៉ុន្តែពាក់ព័ន្ធនឹងទី1ថវិកាមានកម្រិតទី2ការស្វះស្វែងរកដៃគូអភិវឌ្ឍន៍មិនមែនដោយងាយប៉ុន្មានទេបាទយើងស្វះស្វែងជាមួយគ្នាគឺទាល់តែយើងបានទៅចូលរួមសិក្ខាសាលាជាមួយ
ហើយអង្គការដៃគូអវត្តជាច្រើនលើកច្រើនសារដើម្បីពន្សីក៏ពន្យល់អំពីហេតុផលឲ្យពួកគាត់បានយល់នោះទៅយើងទទួលបានផលនេះមកវិញបាទហើយពីឈរមួយទៀតទៅលើការចូលរួមរបស់ជាបរិវត្តបាទកន្លែងខ្លះពាក់ព័ន្ធនឹងការធ្វើផ្លូវអីទៅប៉ះពីដីរបស់គាត់អីខ្លះទៅក៏មានបញ្ហាទំនាស់ដែរប៉ុន្តែ ກະຫນວດນີ້ມັນບານຖືឲ្យເລື່ອງສະເທດດອນດຳເນີນການໄດ້ໃສ່ເຈິງມີວິທີສາດໃນການສໍາລອບສໍາລວມຈຸມຫນ່ວຍກອດເຈິງບານພຽຍາມປັນຍົນກອດອັນທີ່ເຮັດຜົນໃນການກໍ່ສ້າງອະພິວັດຄືເຈິງຖືດໍາໃບຜົນປະໂຫຍດສັງຄົມດໍາໃບຜົນປະໂຫຍດຊີພະລັດທຸໂຕໂດຍນີ້ ក្រោយពីយើងពន្យល់គាត់បានយល់គាត់មានការជួយលោកពូអាចលើកវិធីសាស់ដែលលោកពូពន្យល់ដែលចំណុចសំខាន់ដែលគាត់អាចជួយទុកចិត្តបានលោកពូអាចលើកឧទាហរណ៍នេះມັນជាពិបាកទេក្នុងកន្លែងហ្នឹងពេលដែលយើងនិយាយសុំការបរិច្ចាគរបស់គាត់គឺយើងពិតជាបានធ្វើគាត់មានការចូលរួមហើយយើងធ្វើកើតជាសមិទ្ធផលឡើងមកអញ្ចឹងកន្លែងហ្នឹងគាត់មានការគ្រប់គ្រងបាទពួកយើងនិយាយអត់ចោលកន្លែងហ្នឹងដែលធ្វើឲ្យថាការផ្ដល់ជាទុកចិត្តពីពួកគាត់
ធ្វើកសិកម្មដូចជាការដាំពោតហើយនៅដំឡូងមីជួយចំពោះដំឡៃដំឡូងមីវិញលោកមិនខំដោះស្រាយយ៉ាងម៉េចជាមួយពួកគាត់កន្លងមកបាទរឿងដំឡៃកសិផលនេះយើងក្នុងនាមអាជ្ញាធរមានតែការគាំទ្រយកព័ត៌មាននិងបញ្ហាកង្វល់របស់ប្រជាពលរដ្ឋដើម្បីទីការទៅតាមថ្នាក់បាទយើងរៀបការទៅអបាលស្រុក ហើយក៏មកមានការបង្កើតសមាគមដំឡូងមីដែរតែក៏មិនទាន់ធ្វើថាមានដំណើរការនឹងឲ្យបានពេញលេញទេបាទនេះជាកត្តាមួយដែលយើងបានត្រឹមតែបានទំនាក់ទំនងនឹងការជួបរួមផ្សព្វផ្សាយព្រោះតម្លៃដំឡូងមីនេះវាសូវនាំចេញទៅក្រៅបាទប៉ុន្តែលោកមិនខ្ញុំអាចទំនាក់ទំនងទៅខាងក្រុមហ៊ុនតាមរយៈអាជ្ញាធរដែនដីខេត្ត ទីពាក់ព័ន្ធនេះបានលោកមិនខុសធ្លាប់មានដំណាក់ដំណងមានដំណាក់ដំណងហើយយើងបានចូលរួមនៅក្នុងកិច្ចប្រជុំជាច្រើនលើកច្រើនសារដើម្បីយកបញ្ហានេះរៀបការទទួលអាជ្ញាធរស្រុកអាជ្ញាធរខេត្តក៏ដូចជាបណ្ដាក្រុមហ៊ុនមួយចំនួនបាទប៉ុន្តែក៏រឿងតម្លៃនេះវាមិនមែនជាការកំណត់របស់ឈ្មោះក្នុងស្រុកទេព្រោះដំណាំនេះវានាំកសិផលវានាំចេញទៅក្រៅប្រទេសអញ្ចឹងវាជាកត្តានៃខាងក្រៅហើយជាប្រវត្តិមួយចំនួនដែលយើងបានទទួលក
ក៏ស្ថិតផលពួកគាត់គឺគ្មានទីផ្សារអញ្ចឹងបានធ្វើចំណាក់ស្រុកទៅខាងក្រៅច្រើនដើម្បីរកប្រាក់មកដោះស្រាយជីវភាពប្រចាំថ្ងៃនិងដោះបំណុលដែលគាត់ខ្ចីពីយកទៅធ្វើដើមទុនបាទចុះត្រង់ចំណុចហ្នឹងលោកពូមានប្រសាសន៍យ៉ាងម៉េចដែរ បាទត្រង់ចំណុចនេះយើងបើនិយាយអំពីការបណ្ដោះបណ្ដាជំនាញយើងក៏បានទំនាក់ទំនងជាមួយអង្គការដៃគូអភិវឌ្ឍន៍ជាពិសេសលើការកសិកម្មប៉ុន្តែកត្តាដែលធ្វើឲ្យជួបបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋគឺអាកាសធាតុនេះឯងនៅតំបន់នេះគឺជាតំបន់ខ្ពង់រាបអញ្ចឹងយើងការកសាងប្រព័ន្ធបន្លាយទឹកសម្រាប់ឲ្យពួកគាត់ប្រកបកសិកម្មវាអត់មាន ចឹងហើយជាពលរដ្ឋគាត់ត្រូវធ្វើសំណាក់ស្រុកដោយបង្ខំចិត្តបាទចំពោះផែនការសម្រាប់ការប្រគួតប្រជែងបោះឆ្នោតនៅពេលខាងមុខឆាប់ៗនេះតើលោកពូមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីយកឈ្នះក្នុងការបោះឆ្នោតនៅពេលខាងមុខយើងមានគោលដៅហើយអ្វីដែលយើងបានធ្វើកន្លងមកក៏វាជាបង្ហាញនៅយុទ្ធសាស្ត្របង្ហាញនៅពីប្រៀបយកជ័យជំនះរួចទៅហើយទៅតាមរយៈការកសាងសមិទ្ធផល តាមរយៈការទំនាក់ទំនងជាពិសេសគឺការផ្ដល់នៅសេវារដ្ឋបាលជូនប្រជាពលរដ្ឋដោយមិនប្រកាន់និន្នាការនយោបាយអីទេខាងណាក៏បានបាទខាងណាក៏យើងធ្វើបានខាងណាក៏យើងអត់មានពោះនៅក្នុងកិច្ចការរដ្ឋបាលឃុំគឺមិនបានប្រកាន់ថាអ្នកណាជាអ្នកណាទេខ្ញុំបាទសូមអរគុណសូមជម្រាបលា ចารย์លោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកហុំចម្រើនជាមួយនឹងលោកមេឃុំបណ្ដាខេត្តលោកផនសុផលស្រុកបាត់ដំបងពីខាងគណៈបកប្រជាជនកម្ពុជាជំនួយបទពិសោធន៍ការងារហើយនឹងការត្រៀមខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះ លោកអ្នកនាងជាទីមេត្រីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4មិថុនាកាន់តែខិតជិតចូលមកដល់ហើយសម្រាប់លោកអ្នកដែលមានឈ្មោះបោះឆ្នោតតើលោកអ្នកមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដើម្បីទៅបោះឆ្នោតឬទេ
Bao mình miền tế, tao lúc nét miền ai cả xa bằng chiếc ác cả xa nhắn, bòm ra ở cả bò chất là rừng nữ. សម្រាប់លោកអ្នកដែលមិនមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរហើយពុំទាន់មានឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតទៀតនោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតម្រូវឲ្យលោកអ្នកទៅធ្វើឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតនៅសាលាឃុំសង្កាត់និងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតដោយយករូបថតរបស់ខ្លួនទំហំ3គុណ4ចំនួន3សន្លឹកនិងនាំសាក់សី2រូបទៅបង្ហាញខ្លួននៅចំពោះមុខអាជ្ញាធ
មអរគុណជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់គណៈបកប្រឆាំងអះអាងថាបច្ចុប្បន្នមានពលរដ្ឋជិតកណ្ដាស់លានអ្នកដែលអាចប្រឈមទៅនឹងការមិនអាចបោះឆ្នោតបានដោយសារខ្វះឯកសារបទបញ្ជានៅនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលចេញដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតម្រូវឲ្យពលរដ្ឋដែលពុំមានអត្តសញ្ញាណសញ្ជាតិខ្មែរត្រូវធ្វើលិខិតបញ្ជាក់អត្តសញ្ញាណជាថ្មីដាច់ដោយឡែកមួយទៀតទើបអាចមានសិទ្ធិបោះឆ្នោតបានក្រសួងយុតិធម៌បង្កើតយុទ្ធនាការ100ថ្ងៃដើម្បីវាយតម្លៃគុណភាពនិងប្រសិទ្ធភាពប្រព័ន្ធតុលាការនៅកម្ពុជាចាប់ផ្ដើមអនុវត្ត2ខែមិថុនានេះតទៅមន្ត្រីក្រសួងយុតិធម៌ថ្លែងថាលទ្ធផលទទួលបានពីយុទ្ធនាការនេះនឹងដាក់ជូននៅក្នុងកិច្ចប្រជុំពិភាក្សាដោយមានការចូលរួមពីភាគីពាក់ព័ន្ធដើម្បីធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធតុលាការនៅកម្ពុជាសង្គមស៊ីវិលយល់ថាយុទ្ធនាការនេះនឹងពុំសូវមានប្រសិទ្ធភាពទេបើក្រសួងមិនមានឆន្ទៈពិតប្រាកដក្នុងការកែតម្រង់ប្រព័ន្ធតុលាការរដ្ឋមន្ត្រីក្រសួងដែនដីដាក់កំហិតឲ្យពលរដ្ឋរស់នៅក្នុងអគារបូឌីងលក់បន្ទប់ក្នុងតម្លៃ1400ដុល្លារក្នុង1ម៉ែត្រការ៉េលោកជាសភារាប្រាប់ឲ្យពលរដ្ឋដែលទទួលយកតម្លៃនេះទៅបំពេញបែបបទឯកសារដើម្បីរងចាំយកលុយចំណែកអ្នកមិនព្រមលក់បន្ទប់ក្នុងតម្លៃនេះលោកទុកឲ្យនៅម្ដុំសិនក្រុមអ្នកស្រឡាញ់ភេទដូចគ្នានិងតំណាងអង្គការមិនមែនរដ្ឋាភិបាលនិងអង្គការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជាជាង100អ្នកសហការគ្នាធ្វើពិធីបើកជាផ្លូវការនៃសប្តាហ៍មោទនភាពអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជានៅរសៀលថ្ងៃទី12ខែឧសភាម្សិលមិញភ្ញៀវទេសចរនិងប្រជាពលរដ្ឋរីករាយសមាជិកជំនាញស្ថាប័នពាក់ព័ន្ធពិសេសថ្នាក់ដឹកនាំរដ្ឋបាលខេត្តព្រះសីហនុថាមិនគួរអនុញ្ញាតឲ្យរថយន្តដឹកទំនិញធំធំបើកចូលក្នុងក្រុងនាពេលថ្ងៃដែលនាំឲ្យស្ទះផ្លូវធ្វើដំណើររបស់ប្រជាពលរដ្ឋឬភ្ញៀវទេសចរដោយរាល់ថ្ងៃនេះទៀតទេលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៃសុធានីខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាវិទ្យុអេស៊ីសរ៉ៃផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសរ៉ៃតាមរយៈរលកធាតុអាកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតាមហេតុការនិងទស្សនាវីដេអូផ្សេងៗទៀតគ្រប់ពេលវេលា
Oh,